បាទលោកអ្នកនាងព័ត៌មានជាដំបងនៅពេលនេះគឺរបាយការណ៍របស់វិទ្យាស្ថានអន្តរជាតិមួយនៅប្រទេសអូស្ត្រាលីបានរកឃើញថាសន្ទុះសន្តិភាពនៅកម្ពុជាបានធ្លាក់ចុះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនរបាយការណ៍បានបញ្ជាក់ថាបញ្ហាចម្បងដោយសារតែរបបដឹកនាំនយោបាយបានគំរាមកំហែងទៅដល់គណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាការរកឃើញនេះត្រូវបានមន្ត្រីជាន់ខ្ពស់របស់បកកណ្ដាលអំណាចបានច្រានចោលបាទព័ត៌មាននេះរាយការណ៍ដោយលោកញឹមសុខនវិទ្យាស្ថានអន្តរជាតិមួយនៅប្រទេសអូស្ត្រាលីបានបង្ហាញថាកម្ពុជាមានសន្តិសុខភាពធ្លាក់ចុះបើធៀបទៅនឹងឆ្នាំមុនក្នុងរយៈពេលដូចគ្នាដោយថាបញ្ហាចម្បងមកពីរំលាយគណៈបកសង្គ្រោះជាតិអតីតគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាត្រូវបានតុលាការកំពូលប្រកាសរំលាយចោលមុនបោះឆ្នោតមកដល់កាលពីចុងឆ្នាំ2017តាមបណ្ដឹងរបស់រដ្ឋាភិបាលវិទ្យាស្ថានសេដ្ឋកិច្ចនិងសន្តិភាពដែលមានទីតាំងនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីបានបង្ហាញរបាយការណ៍កម្រាស់99ទំព័រដែលសិក្សាទៅលើប្រទេសចំនួន163លើពិភពលោករួមទាំងកម្ពុជាផងដែរនោះបានរកឃើញថាចំណាត់ថ្នាក់សន្តិភាពរបស់កម្ពុជាបានធ្លាក់ចុះរបាយការណ៍បានបង្ហាញថាមូលហេតុចម្បងមកពីប្រព័ន្ធដឹកនាំរដ្ឋបានគៀបសង្កត់ទៅលើគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជារបាយការណ៍ដដែលបានបង្ហាញទៀតថានៅឆ្នាំ2018សន្តិសុខសន្តិភាពរបស់កម្ពុជាធ្លាក់ចុះរហូតដល់ចំណាត់ថ្នាក់លេខ96ពោលគឺធ្លាក់ចុះ7លេខដែលកាលពីឆ្នាំ2017កន្លងទៅកម្ពុជាជាប់លំដាប់ថ្នាក់89ក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានច្រានចោលរបាយការណ៍នេះនិងបានអះអាងថាចំណាត់ការនានាទៅលើគណៈបកប្រឆាំងលោកថាជាការអនុវត្តច្បាប់ដើម្បីពង្រឹងនីតិរដ្ឋនៅកម្ពុជាខ្ញុំយល់របាយការណ៍នឹងវាមានចរិតនយោបាយកាន់ជើងមជ្ឈដ្ឋានអ្នកប្រឆាំងជាពិសេសពីអតីតបកប្រឆាំងនឹងឯងដូចគេវាមិនបានផ្សារភ្ជាប់នឹងការពិតជាក់ស្ដែងនៅក្នុងប្រទេសកម្ពុជាទេការដែលអតីតបកប្រឆាំងត្រូវរលាយសូន្យនោះគឺមិនមែនដោយសារបកណាឬអ្នកក្រៅគេរំលាយគាត់ទេគឺអាស្រ័យដោយអំពើប្រព្រឹត្តល្មើសច្បាប់របស់គាត់ធ្ងន់ធ្ងរយ៉ាងនេះក្តីអ្នកវិភាគនយោបាយវ័យក្មេងលោកហងវិទូយល់ថាការវិតម្លៃរបស់វិទ្យាស្ថានសេដ្ឋកិច្ចនិងសន្តិភាពនៅប្រទេសអូស្ត្រាលីនេះលោកថាអាចជឿបានដោយថារបាយការណ៍ស្រាវជ្រាវនេះបានវិតម្លៃតាមស្តង់ដារអន្តរជាតិផ្អែកទៅលើបញ្ហាសង្គ្រាមការរំលោភសិទ្ធិមនុស្សនិងកត្តាអនុវត្តច្បាប់បើតាមលោកហងវិទូរបត់នយោបាយនៅកម្ពុជាកំពុងប្រឈមនឹងបែកបាក់ជាតិនិងចំនួនការទូតជាមួយប្រទេសលោកសេរីបើរដ្ឋាភិបាលនៅតែប្រកាន់ជំហររឹងមិនព្រមងាកមកស្ដារស្ថានភាពនយោបាយឡើងវិញនោះគេថាមនុស្សដែលអាក្រក់គឺជាមនុស្សដែលរំលោភច្បាប់ប៉ុន្តែមនុស្សដែលរត់តែអាក្រក់ជាងមនុស្សដែលរំលោភច្បាប់ទៀតគឺមនុស្សដែលយកច្បាប់នឹងឯងមករំលោភដល់អ្នកដទៃនេះគឺរឿងមួយដែលយើងឃើញថាវាមិនអាចធ្វើឲ្យកម្ពុជានឹងមានសុខសន្តិភាពពិតប្រាកដទេបាទទោះជាយ៉ាងណារបាយការណ៍បង្ហាញថាទោះបីជាកម្ពុជាមានសន្តិសុខអាក្រក់ជាងប្រទេសសិង្ហបុរីជប៉ុនម៉ាឡេស៊ីវៀតណាមនិងឡាវក៏ដោយក៏ប៉ុន្តែកម្ពុជាល្អជាងប្រទេសចិនថៃមីយ៉ាន់ម៉ាហ្វីលីពីននិងកូរ៉េខាងជើងដែរបាទលោកអ្នកនាងព័ត៌មានជាបន្តនៅពេលនេះគឺបន្ទាប់ពីគណៈរដ្ឋមន្ត្រីបញ្ជូនសេចក្តីព្រាងច្បាប់ស្តីពីប្រាក់ឈ្នួលអបបរមាកាលពីចុងសប្តាហ៍មុនទៅកម្មសភាជាតិនៅថ្ងៃនេះរដ្ឋសភាបានប្រជុំអនុម័តទាំងស្រុងទៅលើសេចក្តីព្រាងនោះហើយនឹងបញ្ជូនបន្តទៅកាន់ព្រឹទ្ធសភាមុននឹងឡាយប្រហោះលេខាដាក់ឲ្យប្រើប្រាស់ដោយព្រះមហាក្សត្របើទោះបីជាច្បាប់នេះត្រូវបានប្រជុំពិភាក្សាជាមួយនឹងភាគីពាក់ព័ន្ធហើយក្តីក៏នៅតែមានការបារម្ភពីរោងចក្រនិងសហជីពផងដែរតាក់ទងទៅនឹងសំតោះតកតងតនឹងភាពមិនច្បាស់លាស់នៃការដំឡើងប្រាក់ខែនិងការកម្រិតសេរីភាពលើការបញ្ចេញមតិលើរឿងប្រាក់ឈ្នួលនេះបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅរដ្ឋសភានៅព្រឹកនេះបានអនុម័តទាំងស្រុងទៅលើសេចក្តីព្រាងច្បាប់ស្តីពីប្រាក់ឈ្នួលតិចបំផុតសម្រាប់កម្មករនិយោជិតខណៈដែលតំណាងរោងចក្រនិងសហជីពបង្ហាញក្តីព្រួយបារម្ភទៅលើចំណុចមួយចំនួននៅក្នុងច្បាប់នេះថ្លែងក្នុងអង្គប្រជុំសភាព្រឹកនេះរដ្ឋមន្ត្រីក្រសួងការងារលោកអិតសំហេញមានប្រសាសន៍ថាសេចក្តីព្រាងច្បាប់ស្តីពីប្រាក់ឈ្នួលអបបរមានេះមានគោលបំណងលើកកម្ពស់ជីវភាពរស់នៅបង្កើតឱកាសការងារនិងបង្កើនផលិតភាពរបស់កម្មករនិយោជិតសេចក្តីព្រាងច្បាប់ដែលមាន6ចំពុកនិង30មាត្រានេះនឹងគ្របដណ្ដប់ទៅលើសហគ្រាសឬគ្រឹះស្ថាននិងជនទាំងឡាយណាដែលស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់ស្តីពីការងារព្រមទាំងបង្កើតឱ្យមានក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាមួយសម្រាប់សិក្សានិងផ្ដល់អនុសាសន៍អំពីប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ផ្សេងៗដល់អ្នកធ្វើការផងដែរអគ្គលេខាធិការរងសមាគមរោងចក្រកាត់ដេរលោកកាំងម៉ូលីកា
យល់ថាច្បាប់នេះជាការវិវត្តថ្មីនិងជាបន្ទាត់សម្រាប់ការចរចាប្រាក់ឈ្នួលផងដែរប៉ុន្តែលោកក៏បានស្នើឲ្យសភាពិនិត្យនិងឲ្យរដ្ឋាភិបាលបញ្ជាក់ឲ្យច្បាស់ពីចំណុចមួយចំនួនដែលទាក់ទងទៅនឹងការដំឡើងប្រាក់ខែនិងប្រាក់លើកទឹកចិត្តកម្មករយើងបានស្នើឲ្យមានការសរសេរច្បាស់ថាប្រាក់ឈ្នួលអបអបរមាគឺត្រូវធ្វើការត្រួតពិនិត្យឡើងវិញជាប្រចាំឆ្នាំបានន័យថាជាវិងការប្រើប្រាស់ពាក្យថាត្រូវតែដំឡើងពីព្រោះនៅពង្រឹងច្បាប់ដំបូងគេប្រើពាក្យថាត្រូវតែដំឡើងជារៀងរាល់ឆ្នាំបាទដែលខាងនយោជកយើងគិតថាដូចជាមិនត្រូវសមស្របអញ្ចឹងយើងប្រើពាក្យថាត្រួតពិនិត្យឡើងវិញកែសម្រួលត្រួតពិនិត្យឡើងវិញបានន័យថាវាអាចឡើងវាអាចនៅទេឬក៏វាអាចថយចុះផងក្នុងករណីជាក់ស្ដែងទៅតាមសេដ្ឋកិច្ចជាតិប្រធានសហព័ន្ធសហជីពជាតិលោកហ្វាសាលីបារម្ភថាច្បាប់នេះនឹងធ្វើឲ្យសេរីភាពបញ្ចេញមតិរបស់សហជីពលើរឿងប្រាក់ឈ្នួលកាន់តែរួមតូចហើយការបង្កើតក្រុមប្រឹក្សាថ្នាក់ជាតិបន្ថែមទៀតនោះនឹងធ្វើឲ្យយោបល់របស់សហជីពកាន់តែពិបាកដើម្បីលើកឡើងក្នុងការដំឡើងប្រាក់ឈ្នួលសម្រាប់កម្មករប៉ុន្តែយើងអត់ដឹងថាតើយើងមានលទ្ធភាពក្នុងការបញ្ចេញមតិទៅលើប្រាក់ឈ្នួលនឹងបានដល់កម្រិតណាហើយនឹងមានទូទាត់យ៉ាងណានោះយើងនឹងព្យាយាមមើលបន្តទៀតថាតើនៅមានចំណុចអីដែលខ្វះខាតហើយចំណុចអីដែលយើងអត់អាចនិយាយបានយើងនឹងស្នើមានការវិសោធនកម្មទៅលើមេត្រានីមួយៗនោះទៀតបាទបើតាមលោកហ្វាសាលីប្រាក់ឈ្នួលយ៉ាងតិច200ដុល្លារទើបអាចទទួលយកបានសម្រាប់កម្មករនាឆ្នាំ2019ចាប់ពីឆ្នាំ1997ដល់ឆ្នាំ2018នេះរដ្ឋាភិបាលបានដំឡើងប្រាក់ឈ្នួលអបបរមាដល់កម្មករជាបន្តបន្ទាប់ពោលគឺពី40ដុល្លារដល់170ដុល្លារក្នុងមួយខែហើយក៏សន្យាថានឹងមានការពិភាក្សាដំឡើងបន្តទៀតនៅឆ្នាំបន្តបន្ទាប់បាទលោកអ្នកនាងក្រសួងយុទ្ធភ័ពកាលពីថ្ងៃទី6មិថុនាបានចុះផ្សាយថាស្ថាប័ននេះនឹងបង្កើតក្រុមការងារលេខាធិការដ្ឋាននៃក្រុមការងាររៀបចំធ្វើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីក្រុមអ្នកច្បាប់មួយចំនួនបង្ហាញការព្រួយបារម្ភថាខ្លាចការធ្វើវិសោធនកម្មច្បាប់នេះមានលក្ខណៈរដ្ឋបិទសេរីភាពមេធាវីដោយក្នុងក្រមសីលធម៌ដែលបានដាក់កំហិតឲ្យមេធាវីបញ្ចេញមតិនៅទីសាធារណៈបាទព័ត៌មាននេះរាយការណ៍ដោយលោកណាតសុភីបអ្នកច្បាប់មួយចំនួនបង្ហាញការព្រួយបារម្ភពីការប្រកបវិជ្ជាជីវៈរបស់ខ្លួនក្រោយពីក្រសួងក្រមធ្វើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីនាពេលឆាប់ៗខាងមុខនេះក្រោយពីក្រសួងយុតិធម៌ក្រមធ្វើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីនាពេលឆាប់ៗខាងមុខនេះសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងយុតិធម៌បានចេញផ្សាយកាលពីថ្ងៃទី6ខែមិថុនានេះថាស្ថាប័ននេះបានបង្កើតក្រុមលេខាធិការនៃក្រមការងាររៀបចំធ្វើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីដោយថាដើម្បីសិក្សាស្រាវជ្រាវច្បាប់លិខិតបទដ្ឋានកតយុត្តនានាពាក់ព័ន្ធនឹងលក្ខន្តិកៈមេធាវីផ្ដួចផ្ដើមនៃជំរឿននានានិងរៀបចំជាអត្ថបទសេចក្តីព្រៀងច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីដាក់ជូនក្រមការងារពិនិត្យនិងសម្រាប់ជាដើមមេធាវីជុងជងីមានប្រសាសន៍ថាលោកគាំទ្រឲ្យក្រសួងយុតិធម៌បង្កើតក្រុមការងារត្រួតពិនិត្យនិងធ្វើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីប៉ុន្តែលោកបង្ហាញការព្រួយបារម្ភថាខ្លាចការធ្វើវិសោធនកម្មច្បាប់នោះមានលក្ខណៈរឹតបន្តឹងសិទ្ធិសេរីភាពមេធាវីដោយក្នុងក្រមសីលធម៌ដែលកម្រិតការបញ្ចេញមតិរបស់មេធាវីនៅទីសាធារណៈប្រសិនបើយើងដាក់កំហិតក្នុងការបញ្ជាមតិរបស់មេធាវីគឺធ្វើឲ្យមេធាវីក្រំចំណេះដឹងអត់អាចយកចំណេះដឹងរបស់ខ្លួនទៅប្រើទូលំទូលាយក្នុងវិស័យយុត្តិធម៌ទេអញ្ចឹងជាការល្អច្បាប់ធ្វើឡើងនោះគឺឲ្យមេធាវីអាចចូលរួមទាំងសកម្មភាពទាំងមតិដោយសេរីទៅចុះហើយឲ្យគាត់ទទួលខុសត្រូវក្នុងអំពើនិងគូសម្ដីរបស់គាត់និយាយតែផ្ទាល់យ៉ាងណាក៏ដោយ VOD មិនអាចសូមការបំភ្លឺពីអ្នកនាំពាក្យក្រសួងយុត្តិធម៌លោកចិនម៉ាលីនបានទេនៅថ្ងៃនេះប្រធានគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាលោកសួនវិសាលមានប្រសាសន៍ថាលោកបានទទួលព័ត៌មានពីក្រសួងយុត្តិធម៌ជុំវិញគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីនេះដែរប៉ុន្តែលោកថាគម្រោងវិសោធនកម្មច្បាប់នោះគ្រាន់តែធ្វើឲ្យស្របតាមអង្គការពាណិជ្ជកម្មពិភពលោកដែលជួយឲ្យមេធាវីកម្ពុជាមានសិទ្ធិទៅប្រកបវិជ្ជាជីវៈនៅប្រទេសដែលបានចុះ WTO ឬមេធាវីបរទេសដែលអាចប្រកបវិជ្ជាជីវៈនៅកម្ពុជាបានដូចគ្នាដែរដោយឡែកការវិសោធនកម្មពាក់ព័ន្ធច្បាប់នៃមេត្រាផ្សេងៗទៀតលោកវិសាលបញ្ជាក់ថាអាចនឹងបញ្ចូលខ្លឹមសារបន្ថែមឬកែប្រែផងដែរបើសិនណាមានពេលយើងនឹងពិនិត្យមើលទូទាត់ដែរថាតើច្បាប់នឹងរយៈពេល25ឆ្នាំកន្លងទៅនឹងមានខ្វះលំអីខ្លះទៀតដែលយើងអាចចូលបានបើសិនបើការសិក្សាកម្មមានលក្ខណៈខ្លីយើងមើលទូទាត់ដែរ
មេធាវីសេសសុផាន់មានប្រសាសន៍ថាការធ្វើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីគឺល្អដោយថាដើម្បីឲ្យស្របតាមសម័យកាលទំនើបជាពិសេសជាជាងធ្វើវិសោធនកម្មរដ្ឋបတ်សិទ្ធិសេរីភាពមេធាវីក្នុងការប្រកបវិជ្ជាជីវៈខ្ញុំជឿថាក្រុមការងារនៅធ្វើវិសោធនកម្មហ្នឹងនឹងប្រឹងប្រែងដើម្បីឲ្យច្បាប់ហ្នឹងមិនត្រឹមតែលើកកម្ពស់វិជ្ជាជីវៈមេធាវីថែមទាំងផ្ដល់កិច្ចការពារទៅដល់មេធាវីទាំងអស់ដែលកំពុងតែប្រកបវិជ្ជាជីវៈនៅព្រះរាជាណាចក្រកម្ពុជាស្របតាមផ្លូវច្បាប់ហើយក៏ដូចជាបង្កើននៅការទុកចិត្តពីពលរដ្ឋខ្មែរក៏ដូចជាវិនិយោគិនបាទយ៉ាងណាក៏ដោយក្រុមមេធាវីទាំងនោះបានផ្ដល់ជាអនុសាសន៍ថាដើម្បីធ្វើវិសោធនកម្មច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីឲ្យមានស្តង់ដារក្រសួងយុតិធម៌ត្រូវផ្ដល់ឱកាសឲ្យភាគីចម្រុះចូលរួមដូចជាសង្គមស៊ីវិលជាតិអន្តរជាតិតំណាងរដ្ឋាភិបាលរដ្ឋសភានិងស្ថាប័នតុលាការជាដើមច្បាប់ស្ដីពីលក្ខន្តិកៈមេធាវីបង្កើតឡើងនៅឆ្នាំ1995ដោយក្នុងនោះមាន10ជំពូកនិង90មាត្រាបាទទស្សនវិកជនក្នុងជំនួបមួយកាលពីថ្ងៃទី5មិថុនារដ្ឋាភិបាលកម្ពុជាដឹកនាំដោយរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងបានយល់ព្រមជាមួយនឹងគណៈប្រតិភូចិនដែលអនុញ្ញាតឲ្យមានការសាងសង់សាកលវិទ្យាល័យក្នុងរាជធានីភ្នំពេញនាពេលខាងមុខនេះក្រុមអ្នកជំនាញមើលឃើញពីផលប្រយោជន៍ជំវិញការពង្រឹងធនធានមនុស្សនិងវិស័យអប់រំប៉ុន្តែពួកគេប្រាប់ផងដែរអំពីផលអវិជ្ជមាននិងក្រានរំលឹកឲ្យរដ្ឋាភិបាលពិចារណាមុនចុះកិច្ចព្រមព្រៀងណាមួយជាមួយនឹងប្រទេសចិនបាទព័ត៌មាននេះរាយការណ៍ដោយលោកពេជ្រចំរងរដ្ឋាភិបាលកម្ពុជានិងចិនគ្រោងសាងសង់សាកលវិទ្យាល័យមួយនៅរាជធានីភ្នំពេញដើម្បីជួយពង្រឹងវិស័យអប់រំធនធានមនុស្សនិងជំរុញការអភិវឌ្ឍនៅកម្ពុជាយោងតាមការចុះផ្សាយនៅលើគេហទំព័រក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅក្រោយកិច្ចប្រជុំមួយជាមួយគណៈប្រតិភូចិនកាលពីថ្ងៃទី5ខែមិថុនារដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងបានថ្លែងប្រាប់អ្នកសារព័ត៌មានថារដ្ឋាភិបាលកម្ពុជាបានយល់ព្រមឲ្យសាកលវិទ្យាល័យពហុបច្ចេកវិទ្យាចិនសហការជាមួយក្រុមហ៊ុនវិនិយោគ OCIC ដើម្បីសាងសង់សាកលវិទ្យាល័យមួយនៅសង្កាត់ជលចង្វារាជធានីភ្នំពេញនៅពេលខាងមុខនេះបើតាមប្រភពដដែលនេះលោកអ៊ិតសំហេងបានថ្លែងថាសាកលវិទ្យាល័យនេះនឹងផ្ដល់ការសិក្សានៅថ្នាក់អនុបណ្ឌិតនិងបណ្ឌិតឲ្យបង្រៀនជាភាសាខ្មែរនិងភាសាដទៃទៀតបើតាមលោកអ៊ិតសំហេងសាកលវិទ្យាល័យនេះនឹងរួមចំណែកដល់ការអភិវឌ្ឍធនធានមនុស្សនៅកម្ពុជាស្របពេលដែលចិនក៏កំពុងអនុវត្តយុទ្ធសាស្ត្រផ្លូវមួយខ្សែក្រវ៉ាត់មួយប្រធានក្រុមប្រឹក្សាភិបាលសមាគមគ្រឹះស្ថានឧត្តមសិក្សាកម្ពុជាលោកហេងបណ្ដាមានប្រសាសន៍ថាលោកមើលមិនឃើញអំពីផលប៉ះពាល់កើតចេញពីការវិនិយោគនៅក្នុងវិស័យអប់រំដែលចិនគ្រោងធ្វើនេះទេប៉ុន្តែលោកថាវាមានតែផលវិជ្ជមាននិងជំរុញដល់ការអភិវឌ្ឍសេដ្ឋកិច្ចរបស់កម្ពុជាទៅវិញទេហើយវាមិនប៉ះហើយធ្វើឲ្យមានមកជិះផលនឹងហៅថាចម្រុងអន្តរជាតិចូលយើងខាងក្នុងក៏យើងធ្វើក៏តែអ្នកណាក៏ដោយមានដាក់ទុនវិនិយោគមកផ្នែកអប់រំគឺថាល្អទាំងអស់នឹងអញ្ចឹងវាអត់មានប៉ះអីទេហើយទោះបីជាគោលនយោបាយចិនខ្សែក្រវ៉ាត់មួយផ្លូវមួយខ្សែក្រវ៉ាត់មួយក៏ដោយទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុនយល់ថានេះគឺជាការល្អប្រសិនបើការវិនិយោគរបស់ចិនមានភាពស្មោះត្រង់នឹងកម្ពុជាពិតប្រាកដមែនប៉ុន្តែលោកថារដ្ឋាភិបាលកម្ពុជាក៏គួរគិតគូរផងដែរអំពីលក្ខខណ្ឌនានាមុននឹងចុះកិច្ចព្រមព្រៀងជាមួយសមាភិកចិនកម្ពុជានឹងក៏យើងត្រូវតែមើលកិច្ចសន្យាឲ្យជាក់លាក់ថាតើការសាងសង់នឹងវាភ្ជាប់ទៅនឹងលក្ខខណ្ឌអ្វីខ្លះហើយយើងត្រូវតែមើលលក្ខខណ្ឌនឹងឲ្យជាក់លាក់បើថាវាមានផលចំណេញដល់កម្ពុជាយើងអានឹងគួរតែសហការប៉ុន្តែបើសិនតែគ្មានផលចំណេញទេយើងគួរតែមិនសហការហើយជារឿយៗដែលយើងឃើញការវិនិយោគទុនរបស់ចិនដែលមករករ៉ាអីជាហោហែនោះយើងដូចជាមិនឃើញផលចំណេញអីទេមានតែកម្ពុជាយើងមានតែផលខាតទេនៅក្នុងកិច្ចប្រជុំមួយជាមួយអ្នកសារព័ត៌មាននៅស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាកាលពីចុងខែឧសភាអ្នកស្រាវជ្រាវផ្នែកយុទ្ធសាស្ត្រនិងគោលនយោបាយនិងជាសាស្ត្រាចារ្យនៅមជ្ឈមណ្ឌលសិក្សាពីសរុបអាមេរិកលោក Charlie Idel បានមានប្រសាសន៍ថាកម្ពុជាមានសិទ្ធិនិងឯករាជ្យភាពពេញលេញនៅក្នុងការបង្កើតទំនាក់ទំនងជាមួយប្រទេសមហាអំណាចណាមួយប៉ុន្តែលោកក្រានរំលឹកថាកម្ពុជាក៏ដូចជាបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ីត្រូវមានភាពឆ្លាតវៃនិងមានការពិចារណាអំពីផលប៉ះពាល់នានាទាក់ទងនឹងគោលនយោបាយរបស់ចិននេះ
ដូចជាបញ្ហាបំណុលនយោបាយតម្លាភាពនិងភាពស្មោះត្រង់ជាដើម Being careful about how you look at investment that is coming in and who it is benefiting. Is it benefiting people in the country? Who are the workers that are actually brought in to construct these projects and are these projects needed? គឺថាត្រូវប្រុងប្រយ័ត្នថាតើការវិនិយោគនោះវាផ្ដល់ផលចំណេញដល់អ្នកណាតើវាចំណេញដល់ពលរដ្ឋក្នុងប្រទេសដែរឬទេតើអ្នកណាចូលមកធ្វើការនៅក្នុងគម្រោងដែលចូលមកនោះហើយតើគម្រោងទាំងនោះចាំបាច់ឬទេតាក់ទងនឹងផ្នែកវិនិយោគនិងពាណិជ្ជកម្មបើមានការបើកចំហកាន់តែធំខ្ញុំគិតថាក្នុងតំបន់នេះទាំងមូលនឹងទទួលបានផលប្រយោជន៍ច្រើនរបាយការណ៍រដ្ឋាភិបាលកម្ពុជាចេញផ្សាយនៅដើមខែមករានេះបានបង្ហាញថាទំហំវិនិយោគរបស់ចិនមកកម្ពុជានៅឆ្នាំ2017នេះមានចំនួន 1.43 លានដុល្លារអាមេរិកឬស្មើនឹង 27% នៃវិនិយោគបរទេសសរុបហើយចំនួននេះគឺការឡើងស្ទើរតែពាក់កណ្ដាលបើធៀបនឹងឆ្នាំ2016ដែលទំហំវិនិយោគរបស់ចិនមានចំនួន 747 លានដុល្លារអាមេរិកប៉ុណ្ណោះសូមស្វាគមន៍មកកាន់ប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD ដើម្បីប្រើប្រាស់ប្រព័ន្ធឆ្លើយតបជាសំឡេងលោកអ្នកគ្រាន់តែទូរស័ព្ទទៅលេខ070 221 132រួចស្ដាប់តាមការណែនាំដូចខាងក្រោមសូមចុចលេខ1សម្រាប់ព័ត៌មានថ្មីៗសូមចុចលេខ2សម្រាប់ព័ត៌មានវិភាគសូមចុចលេខ3សម្រាប់ព័ត៌មានបទយោការលោកអ្នកក៏អាចស្ដាប់ឡើងវិញនៅព័ត៌មានទាំងអស់ដែលគ្រាន់តែលោកអ្នកចុចសញ្ញាផ្កាយនៅក្នុងប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេងនេះលោកអ្នកក៏អាចរាយការណ៍ព័ត៌មានទាន់ហេតុការណ៍ផ្សេងៗមកកាន់ក្រុមអ្នកយកព័ត៌មានរបស់ VOD ដែលគ្រាន់តែលោកអ្នកស្ដាប់តាមការណែនាំរួចចុចលេខ4ហើយចាប់ផ្ដើមរាយការណ៍ព័ត៌មានរបស់លោកអ្នកបន្ទាប់ពីលឺសំឡេងប៊ីបហើយពេលដែលលោកអ្នកបញ្ចប់ការរាយការណ៍ហើយនោះលោកអ្នកគ្រាន់តែចុចសញ្ញាត្រង់ជ្រុងដើម្បីបញ្ចប់ជាការស្រេចព័ត៌មានបន្ថែមពីប្រព័ន្ធឆ្លើយព័ត៌មានជាសំឡេង VOD សូមទូរស័ព្ទមកកាន់060 412 999បាទលោកអ្នកនាងព័ត៌មានចុងក្រោយនៅពេលនេះគឺនាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័ន្ទសុភីបសង្ឃឹមថាតុលាការនឹងរក្សាជំហរឯករាជ្យជុំវិញសំណុំរឿងប្រឆាំងលោកកឹមសុខានិងសាក្សីផ្សេងទៀតដែលទទួលបានដីកាកោះពីតុលាការបាទអ្នកស្រីថ្លែងបែបនេះក្រោយចូលខ្លួនឆ្លើយបំភ្លឺជាសាក្សីនៅក្នុងសំណុំរឿងតុលាការចោទប្រកាន់មេដឹកនាំអតីតបកប្រឆាំងថាក្បត់ជាតិនៅសាលាដំបងរាជធានីភ្នំពេញនៅព្រឹកនេះជុំវិញការចូលខ្លួនឆ្លើយបំភ្លឺជាសាក្សីនៅតុលាការព្រឹកនេះអ្នកស្រីច័ន្ទសុភីបានប្រាប់អ្នកសារព័ត៌មានថាតុលាការបានសាកសួរអ្នកស្រីពីរឿងមួយចំនួនទាក់ទិនទៅនឹងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាពេលដែលលោកកឹមសុខានៅជាប្រធាននិងប្រវត្តិការងារទូទៅរបស់អ្នកស្រីប៉ុន្តែអ្នកស្រីសុំមិនបញ្ជាក់លម្អិតពីការសាកសួរនេះទេដោយថាដើម្បីគោរពនីតិវិធីរបស់តុលាការក្រៅពីនាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាប្រធានសមាគមធាងត្នោតលោកមាសកំសែងនៅថ្ងៃនេះក៏ត្រូវចូលខ្លួនបំភ្លឺនៅតុលាការក្នុងនាមជាសាក្សីក្នុងសំណុំរឿងលោកកឹមសុខានេះផងដែរក្នុងដីកាចំនួន8ផ្សេងគ្នាចុះថ្ងៃទី17ឧសភាចៅក្រមស៊ើបសួរលោកគីរិទ្ធីបានកោះហៅបុគ្គល8រូបឲ្យចូលបំភ្លឺក្នុងនាមជាសាក្សីពាក់ព័ន្ធទៅនឹងដំណើររឿងប្រធានអតីតបក្សសង្គ្រោះជាតិគូលកឹមសុខាដែលរងការចោទប្រកាន់ពីបទសន្ថតិភាពជាមួយនឹងបរទេសក្រៅពីអ្នកស្រីច័ន្ទសុភីនិងលោកមាសកំសែងក៏មានសាក្សីផ្សេងទៀតត្រូវបានតុលាការកោះហៅផងដែរគឺប្រធានអង្គការក្រមការងារសិទ្ធិពិសេសផ្នែកលំនៅឋានលោកសៀវភិរមនិងប្រធានមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកប៉ាងួនទៀងជាដើមបានលើនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្ទាប់ពីព័ត៌មានអន្តរជាតិលោកនាងនៅបានទស្សនាបទយោការមួយស្ដីអំពីការផ្លាស់ប្ដូរអរិយាប័ត្រប្រជាពលរដ្ឋនិងធ្វើឲ្យបរិស្ថានសាធារណៈប្រសើរឡើងវិញបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកសុនសុខេងយើងផ្ដើមព័ត៌មានអន្តរជាតិជាមួយនឹងព្រឹត្តិការណ៍ដែលកើតឡើងនៅប្រទេសមីយ៉ាន់ម៉ាបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិកាលពីថ្ងៃម្សិលមិញនេះដើម្បីធ្វើការរួមគ្នានាំយកជនភៀសខ្លួនពីប្រទេសបង់ក្លាដេសមករដ្ឋរ៉ាខិនវិញនេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ីងហួតាមប្រភពដដែលអង្គការសហប្រជាជាតិនិងសហការជាមួយរដ្ឋាភិបាលភូមាក្នុងការស្ដារនិងអភិវឌ្ឍរដ្ឋរ៉ាខិនឡើងវិញហើយជួយសម្រួលឲ្យប្រជាជនសហគមន៍នោះរស់នៅជាមួយគ្នាដោយភាពចុះសម្រុងនឹងសាមគ្គីភាពជនភៀសខ្លួនមកពីរដ្ឋរ៉ាខិនទាំងនោះបានភៀសខ្លួនចេញពីរដ្ឋនេះនៅពេលដែលមានចំនួនប្រដាប់អាវុធកើតឡើងកាលពីឆ្នាំមុនជនជាតិភៀសតិចរ៉ូហីនយ៉ាដែលកាន់សាសនាអ៊ីស្លាមរស់នៅលើរដ្ឋនេះច្រើនជាងគេហើយជនជាតិរ៉ាខិនដែលជាអ្នកកាន់ព្រះពុទ្ធសាសនាមានចំនួនតិចតួចប៉ុណ្ណោះកាលពីខែសីហាឆ្នាំទៅកងកម្លាំងប្រដាប់អាវុធដែលជាក្រុមគាំទ្រជនជាតិរ៉ូហីនយ៉ាបានបើកការវាយប្រហារទៅលើកងកម្លាំងប៉ូលីសមីយ៉ាន់ម៉ាដែលបណ្ដាលឲ្យជនជាតិភៀសតិចរ៉ាខិននិងរ៉ូហីនយ៉ាជាច្រើនអ្នកបានភៀសខ្លួនចេញពីការប៉ះទង្គិចនេះ
ព្រឹត្តិការណ៍អន្តរជាតិចុងក្រោយនេះនិយាយពីសមយុទ្ធយោធារបស់តៃវ៉ាន់តៃវ៉ាន់បានធ្វើសមយុទ្ធយោធានៅថ្ងៃនេះខណៈដែលមានសម្ពាធពីរដ្ឋាភិបាលក្រុងប៉េកាំងទាំងផ្នែកយោធានិងការទូតយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Channel New Asia ទីហ៊ានតៃវ៉ាន់ប្រមាណជាជាង 4,000 នាក់បានចូលរួមធ្វើសមយុទ្ធនេះប្រធានាធិបតីតៃវ៉ាន់អ្នកស្រី Tsai Ing-wen ដែលទួជាអធិបតីនឹងមើលការធ្វើសមយុទ្ធនោះបាននិយាយដោយមោទនភាពថាកងទ័ពតៃវ៉ាន់ពិតជាមានសមត្ថភាពពិតប្រាកដក្នុងការប្រយុទ្ធតតាំងសត្រូវដែលចង់ឈ្លានពានខ្លួនទំនាក់ទំនងចិននឹងតៃវ៉ាន់កាន់តែអាក្រក់ទៅអាក្រក់ទៅនៅពេលដែលអ្នកស្រី Tsai Ing-wen ឡើងកាន់តំណែងជាប្រធានាធិបតីនៅឆ្នាំ2016ក្រោយឡើងកាន់តំណែងភ្លាមៗអ្នកស្រីបានប្រកាសបដិសេធថាតៃវ៉ាន់មិនមែនជាខេត្តមួយរបស់ចិននោះទេក្នុងរយៈពេលប្រមាណខែចុងក្រោយនេះចិនបានដាក់សម្ពាធយ៉ាងខ្លាំងទៅលើតៃវ៉ាន់ទាំងផ្នែកយោធានិងការទូតប្រទេសមួយចំនួនដែលធ្លាប់តែមានទំនាក់ទំនងអែមល្ហែមជាមួយតៃវ៉ាន់បានងាកទៅរកចិនហើយកាត់ផ្តាច់ទំនាក់ទំនងជាមួយកោះតៃវ៉ាន់ជុំវិញរឿងនេះតៃវ៉ាន់បានចោទចន្ទថាបានប្រើប្រាស់ប្រាក់ដើម្បីទាក់ទាញប្រទេសទាំងនោះឲ្យងាកទៅរកខ្លួនហើយបោះបង់ចោលតៃវ៉ាន់បាទទស្សនិកជនមាត់ទន្លេមុខព្រះបរមរាជវាំងនិងជាកន្លែងកំសាន្តសាធារណៈនានានៅរាជធានីភ្នំពេញសប្តាហ៍នេះកំពុងតែជួបប្រទះទៅនឹងបញ្ហាការចាក់សំរាមពាសវាលពាសកាលមតិសាធារណជនភាគច្រើនយល់ថាបញ្ហានេះកើតឡើងពីអរិយាបថរបស់ប្រជាជនផ្ទាល់អាជ្ញាធរក្រុងភ្នំពេញកំពុងអប់រំផ្សព្វផ្សាយដើម្បីផ្លាស់ប្តូរអរិយាបថរបស់ប្រជាជនក្នុងការទុកដាក់សំរាមបាទសូមទស្សនាបទយោការដែលរៀបរៀងដោយកញ្ញាផេងសុភិនិតដូចតទៅមាត់ទន្លេមុខព្រះបរមរាជវាំងគឺជាទីកន្លែងដ៏ពេញនិយមសម្រាប់ប្រជាជនដែលកំពុងរស់នៅរាជធានីភ្នំពេញមកអង្គុយជជែកគ្នាលេងកម្សាន្តដើរហាត់ប្រាណនិងហាត់ប្រាណជាមួយបទភ្លេងឬហាត់ប្រាណជាមួយឧបករណ៍ដែលបានដាក់ឲ្យប្រើប្រាស់ជាសាធារណៈងាកទៅមើលជ្រុងម្ខាងនៃព្រះបរមរាជវាំងដែលជាប់នឹងសាលចតុមុខអ្នកនឹងឮសំឡេងអ្នកលក់ផ្កាឈូកទៀនធូបស្លាធរត្រហឹមអង្កងហៅភ្ញៀវដែលកំពុងស្វែងរកទិញវត្ថុទាំងនោះមកធ្វើជាគ្រឿងសក្ការៈថ្វាយព្រះអង្គដងកើឲ្យមកជាវរបស់ខ្លួនទោះបីជាមានទីកន្លែងសម្រាប់លំហែស្រស់ស្អាតបែបនេះយ៉ាងណាក្ដីសម្រាប់នៅតែជាបញ្ហាដ៏ស្មុគស្មាញនៅក្នុងសង្គមមួយនេះក្រឡេកមើលតាមមាត់ទឹកវិញនោះនឹងបានឃើញសម្រាមជាច្រើនដែលមានដូចជាថង់ប្លាស្ទិកប្រអប់បាយគ្រឿងសក្ការៈនិងសម្រាមជាច្រើនទៀតត្រូវបានគេបោះចោលអណ្ដែតពាសពេញផ្ទៃទន្លេព្រមទាំងមានជះក្លិនអាសោចភីភាយមកថែមទៀតមតិសាធារណៈមួយចំនួនបានបន្ទោសអ្នកដែលដើរកំសាន្តនៅទីនោះដែលបានបោះចោលសម្រាមផ្ដេសផ្ដាសដោយគ្មានការអៀនខ្មាសគណៈមតិខ្លះទៀតបន្ទោសអាជ្ញាធរដែលមិនបានធ្វើការផ្សព្វផ្សាយអប់រំប្រជាពលរដ្ឋឲ្យយល់ដឹងពីការទុកដាក់សំរាមឲ្យបានត្រឹមត្រូវហើយម្យ៉ាងវិញទៀតមិនទាន់មានធុងសំរាមដាក់ពង្រាយគ្រប់គ្រាន់គីមដាវីតអាយុ20ឆ្នាំនិស្សិតឆ្នាំទី5នៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដែលតែងតែមកអង្គុយលេងកំសាន្តបានឲ្យដឹងដែរថាបញ្ហាសម្រាមនេះគឺអាចមកពីអាជ្ញាធរមិនសូវសម្អាតគូផ្សំជាមួយនឹងកង្វះអនាម័យរបស់ប្រជាជនដែលមកកំសាន្តខ្លាក្រុងសាជុនកាតាមតំបន់ខ្លះវាខ្វះធុងសម្រាមវាអត់មានគ្រប់គ្រាន់ទេជុនកាដល់ពេលប្រជាជនគាត់ខ្ជិលដែរគាត់ឃើញគាត់ចោលហ្នឹងហើយហើយជុនកាមកពីប្រជាជនខ្លួនឯងផងខុសគ្នាបន្តិចក៏អត់ទៅបោះចោលដែរគាត់ថាគាត់ហូបហើយគាត់ទុកហ្នឹងហ្មងគាត់អាចតែមានអ្នកបោះសម្រាមគាត់អត់គិតថាពេលខ្ចោលប៉ែងឬក៏ជុនកាវាត្រូវលំអៀលចូលទៅក្នុងទឹកដែលគាត់ប្រព្រឹត្តគាត់អត់ខ្វល់ទេដាវីតបន្តទៀតថាប្រជាជនគួរតែយល់ដឹងពីអរិយាប័ត្ររបស់ខ្លួនតេតិននឹងអនាម័យតាមទីសាធារណៈដោយគួរតែមានទំនួលខុសត្រូវខ្ពស់ក្នុងការទុកដាក់សំរាមដែលពួកគេបានប្រព្រឹត្តហើយនិស្សិតវ័យ20ឆ្នាំម្នាក់ទៀតមកពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញទីកញ្ញាយល់ថាការចូលរួមរបស់ប្រជាពលរដ្ឋទូទៅពិតជាមិនអាចខ្វះបាននោះទេបើទោះជាការសម្អាតកន្លែងកំសាន្តសាធារណៈទាំងនោះជាទំនួលខុសត្រូវរបស់អាជ្ញាធរក៏ដោយក្នុងនាមយើងជាប្រជាជននឹងយើងគួរតែស្រឡាញ់បរិស្ថានទាំងអស់ដែលសាទាំងអស់គ្នាដែលសាអីដែលសាយើងនឹងជាអ្នក
រស់នៅជាមួយនឹងបរិស្ថានជុំវិញនឹងអញ្ចឹងបើសិនជាយើងអ្នកបំផ្លាញវាសោះថាតើនៅពេលដែលយើងរស់នៅជាមួយវាមានផលប៉ះពាល់អីអញ្ចឹងនៅពេលដែលយើងដាក់ដោយឬក៏យើងនាំសัตว์ក្តោយបើសិនជាយើងមានសម្រាមឬក៏អីគួរតែខ្ចប់ឬក៏យកវាទៅបោះចោលនៅក្នុងសម្រាមនៅក្នុងធុងសម្រាមកុំឲ្យវាប៉ះពាល់ដល់បរិស្ថានហើយនឹងទឹកដែលយើងប្រើប្រាស់ហងៃសន្តិសុខខណ្ឌដូនពេញម្នាក់ដែលកំពុងប្រចាំការនៅគោដៅច្រាំងទន្លេបានប្រាប់អ្នកសារព័ត៌មាន VOD ថាសាលាក្រុងភ្នំពេញក៏ដូចជាសាលាខណ្ឌដូនពេញបានយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះបញ្ហាអនាម័យនៅម្ដុំនោះប៉ុន្តែគួរឲ្យសោកស្ដាយតែប្រជាពលរដ្ឋមកកំសាន្តហាក់ដូចជាមិនសូវសហការដើម្បីឲ្យបរិស្ថាននៅទីនោះប្រសើរអង្គយសម្លឹងមើលភ្នៅទេសចរបណ្ដាលហៅម៉ួយថតរូបបណ្ដាលលោកថនលីមជាអ្នកថតរូបនៅមុខព្រះបរមរាជវាំងវិញបានឲ្យដឹងថាអនាម័យនៅម្ដុំនេះនៅមានកម្រិតដោយសារតែអ្នកលក់និងអ្នកដើរកំសាន្តមិនសូវចូលរួមថែរក្សាបរិស្ថាននិងអនាម័យគាត់បានឲ្យដឹងទៀតថាសកម្មភាពការងាររបស់អាជ្ញាធរមានជារៀងរាល់ថ្ងៃមិនដែលអខានឡើយពោលគឺពួកគាត់បានបោសនិងបាញ់ទឹកសម្អាតជារៀងរាល់ថ្ងៃបាទដងគេមកដូចជាខាងសាលាខណ្ឌអញ្ចឹងគេមកគេបាញ់ទឹកមកពេញអញ្ចឹងណាចង់ហើយគេនៅតែចាប់អ្នកលក់ចាប់ឲ្យរហូតព្រោះអ្នកលក់វាអត់មានអនាម័យដូចជាលក់ប្រហិតវាមានចក្រានក្រាស់មានអីអញ្ចឹងទៅវាអាចជាខ្លាញ់អីអញ្ចឹងទៅវាអាចជាខូចជាទីធ្លាព្រមរាជវាំងឯមួយអញ្ចឹងអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមិះភក្តីមានប្រសាសន៍ថាសាលារដ្ឋាភិបាលភ្នំពេញបានយកចិត្តទុកដាក់ជាមួយបញ្ហាសម្រាមនេះយ៉ាងខ្លាំងជាពិសេសច្រាំងទន្លេដោយសហការជាមួយក្រុមហ៊ុនឯកជនផងដែរជាធម្មតាប្រចាំថ្ងៃគឺយើងមានក្រុមការងាររបស់យើងសម្រាប់ធ្វើការងារទាំងការងារធ្វើផលិតទាំងការងារសម្អាតការងារអីហ្នឹងជាប្រចាំផងដែរហើយកន្លងមកយើងឃើញថាបញ្ហាចំណាមនេះក៏ត្រូវបានកាត់បន្ថយច្រើនបើប្រៀបធៀបជាមួយនឹងរយៈពេលពីអតីតកាលច្រើននឹងមានន័យថាយើងឃើញគឺប្រកាសថាយើងទទួលស្គាល់ថានៅមានពួកនៅការបោះបង់ការបោះសម្រាមចោលពេលដាស់ក៏ដូចជាអាយ៉ាបាត់មួយរបស់បងប្អូនជាប្រាប់របស់យើងមួយចំនួនហ្នឹងនៅមិនទាន់បានល្អប្រសើរក្នុងការទប់ដាក់សម្រាមក៏ប៉ុន្តែឃើញថាមានការចូលរួមច្រើនផងដែរហើយមានការបានកាត់បន្ថយច្រើនផងដែរលោកបានបន្តឲ្យដឹងថាខាងសាលាក្រុងមានសន្តិសុខខណ្ឌក៏ដូចជាសន្តិសុខតំបន់ច្រាំងទន្លេហើយជារឿយៗតែងតែចុះទៅផ្សព្វផ្សាយអប់រំដល់ប្រជាពលរដ្ឋនៅតំបន់នោះក៏ដូចជាតាមប្រព័ន្ធផ្សព្វផ្សាយផ្សេងៗឲ្យយល់ដឹងពីការថែរក្សាអនាម័យតាមរមណីយដ្ឋានក៏ដូចជាថែរក្សាអនាម័យទូទៅដែរនៅឆ្នាំ2015រដ្ឋាភិបាលបានចេញអនុក្រឹត្យស្តីពីការគ្រប់គ្រងសំរាមកាកសំណល់រឹងនៅទីប្រជុំជនហើយនៅក្នុងមាត្រា42បានចែងថាចំពោះអ្នកដំណើរអ្នកទេសចរណាដែលបានបោះសំរាមកាកសំណល់រឹងនៅទីប្រជុំជនលើទីសាធារណៈតាមដងផ្លូវទីវាលដីកម្មសិទ្ធិឬកន្លែងដែលរដ្ឋបាលរាជធានីភ្នំពេញក្រុងស្រុកខណ្ឌហាមឃាត់ការបោះចោលសំរាមសំណល់រឹងទីប្រជុំជនត្រូវទទួលការផាកពិន័យ20,000រៀលហើយត្រូវប្រមូលសម្អាតយកទៅដាក់ក្នុងធុងសំរាមសាធារណៈឆ្លើយតបទៅនឹងការអនុវត្តអនុក្រឹត្យនេះដែរលោកមេតមិះភក្តីប្រាប់ថាអញ្ញាធរបាននឹងកំពុងផ្សព្វផ្សាយអប់រំអំពីការទុកដាក់សំរាមតែត្រូវការពេលវេលាដើម្បីអប់រំនិងផ្លាស់ប្តូរឥរិយាបថប្រជាពលរដ្ឋមុនឈានដល់ការផាកពិន័យតែទោះយ៉ាងណាក៏ដោយការអនុវត្តវិធានការច្បាប់ក្រោយពីយើងអប់រំផ្សព្វផ្សាយបានមួយរយៈហើយយើងឃើញថានៅតែមានបងប្អូនរបស់យើងដែលមិនយកចិត្តទុកដាក់ឬក៏សារសម្រាប់ពេលដាស់ទៀតនោះការអនុវត្តវិធានការច្បាប់ក្នុងការផាកពិន័យនេះក៏នឹងត្រូវបានរៀបចំដែរបាទ VOD មិនអាចតាក់ទងសុំការបំភ្លឺពីលោកសៅសុភាពអ្នកនាំពាក្យក្រសួងបរិស្ថានបាននៅឡើយទេយោងតាមរបាយការណ៍ក្រុមហ៊ុនស៊ិនត្រីបានបង្ហាញថាក្នុងមួយថ្ងៃក្រុមហ៊ុនប្រមូលសំរាមជាង2000តោននៅក្នុងរាជធានីភ្នំពេញបាទទស្សនវិជ្ជាមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ដែលមានដូចតទៅបាទដូចជាស្ថានអន្តរជាតិមួយរបស់ប្រទេសអូស្ត្រាលីបានរកឃើញថាសន្ទុះសន្តិភាពនៅកម្ពុជាបានធ្លាក់ចុះបើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុន
របាយការណ៍បានបង្ហាញថាបញ្ហាចម្បងគឺដោយសារតែរបបដឹកនាំបានគំរាមកំហែងទៅលើគណបកប្រឆាំងដែលធំជាងគេនៅកម្ពុជាប៉ុន្តែការរកឃើញនេះត្រូវបានមន្ត្រីជាន់ខ្ពស់របស់បកកណ្ដាលអំណាចច្រានចោលបាទបន្ទាប់ពីគណៈរដ្ឋមន្ត្រីបញ្ជូនសេចក្តីព្រៀងច្បាប់ស្តីពីប្រាក់ឈ្នួលអបបរមាកាលពីចុងសប្តាហ៍មុនទៅកាន់សភាជាតិនៅថ្ងៃនេះរដ្ឋសភាបានប្រជុំនិងអនុម័តទាំងស្រុងទៅលើសេចក្តីព្រៀងនោះហើយនឹងបញ្ជូនបន្តទៅកាន់ប្រតិភិមុននឹងឡាយប្រហោះលេខាដាក់ឲ្យប្រើប្រាស់ដោយព្រះមហាក្សត្របើទោះបីជាច្បាប់នេះត្រូវបានប្រជុំពិភាក្សាជាមួយនឹងភាគីពាក់ព័ន្ធហើយក្តីក៏នៅតែមានការបារម្ភពីរោងចក្រនិងសហជីពផងដែរតាក់ទងទៅនឹងភាពមិនច្បាស់លាស់នៃការដំឡើងប្រាក់ខែនិងការកម្រិតសេរីភាពលើការបញ្ចេញមតិលើរឿងប្រាក់ឈ្នួលនេះបាននេះជាការមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីចក់សុភីសង្ឃឹមថាតុលាការនឹងរក្សាជំហរឯករាជ្យជំវិញសំណុំរឿងប្រឆាំងលោកកឹមសុខានិងសាក្សីផ្សេងទៀតដែលទទួលបានដីកាកោះពីតុលាការអ្នកស្រីបានថ្លែងបែបនេះក្រោយចូលខ្លួនឆ្លើយបំភ្លឺជាសាក្សីក្នុងសំណុំរឿងដែលតុលាការចោទប្រកាន់មេដឹកនាំអតីតបកប្រឆាំងថាក្បត់ជាតិនៅសាលាដំបងរាជធានីភ្នំពេញនៅព្រឹកនេះបាទទស្សនវិកជនជាទីមេត្រីកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា